ប៉ុន្មានខែនេះមានអារម្មណ៍ថាខ្លួនឯងទំនេរច្រើនហើយខួរក្បាលក៏ស្រឡះទៀតគ្មានធ្វើអីទេមើលទៅទូរស័ព្ទរៀនតាមអនឡាញតិចបន្តួចអានសៀវភៅទេប៉ុន្តែទៅបានប្រហែលរយៈនេះបើបវេសនការអញ្ចឹងទៅមានអារម្មណ៍ថាខ្លួនឯងសប្បាយចិត្តណាស់មួយបានចូលរៀនក្នុងឆ្នាំថ្មីហើយក៏ឆ្នាំជាឆ្នាំបញ្ចប់ទៀតហើយនេះក៏ទំនេរហើយក៏យកចំណីមន់យកមកឲ្យហើយនឹងងាកខ្ញុំមើលក៏ងាកហើយក៏ឲ្យវាហើយទៅកុំឲ្យវាពិបាកខ្លាចពេលមេឃភ្លៀងមេឃអីទៅយើងអត់បានឲ្យវាហើយមន់ខ្ញុំមន់សាំងទេវាឲ្យតែយើងហៅវាវាមកហើយវាណាមួយវាតាមម្ចាស់ទៀតវាអត់មានអីទេបើឃើញម្ចាស់អីរត់មកហើយនេះខ្ញុំឲ្យទៅស្រូវហើយឲ្យទៅបន្តិចមកហើយមិនចង់ឲ្យច្រើននាំទៅវាខាតហើយណាមួយទៀតវាអាចជាដើររស់ស៊ីខ្លួនឯងហើយណាព្រួយមន់និងមន់ស្រែមិនមែនមន់ចិញ្ចឹមដូចក្នុងទ្រុងក្នុងអីទេអញ្ចឹងហើយក៏មានអីឲ្យវាស៊ីធម្មតាធម្មតាទៅឲ្យវាស៊ីបន្តិចតិចទៅក៏វារស់ស៊ីកន្លែងផ្សេងទៅហើយនេះគឺថាមន់និយាយទៅមន់ប្រហែលសបុកនឹងឯងជាមើលបានតែចូលឆ្នាំអស់បុកស្ពះប្រខែអីក៏អ្នកខ្លះនិយាយទៅក៏គេស៊ីទៅកាប់ស៊ីប៉ុន្តែខ្ញុំគឺអត់ហ៊ានកាប់ទេព្រោះអីមន់ខ្ញុំខ្លាចមែនតែនហើយនេះគឺថាឆ្លៀតពេលក៏មកមើលផ្កាដែលខ្ញុំបានផ្សាំមកហើយនឹងតឡាចនិយាយទៅតឡាចនេះមិនដឹងថាកើតដឹងអត់ទេនេះព្រោះអីមានអារម្មណ៍ថាលឹកវាក្រហមក្រហមខ្ញុំស្មានថាតែវាមិនកើតទេណាមួយដាំឡើងពីរដងហើយបើលើកនេះមិនកើតទៀតមិនដឹងថាគួរធ្វើម៉េចទេហើយនេះគឺជាសកម្មភាពក្រោយផ្ទះខ្ញុំនិយាយទៅកម្មភាពក្រោយផ្ទះខ្ញុំសិតតែទឹកទេដោយសារតែវាយើងនៅតែមកច្រកហើយណាមួយទៀតដីយើងទៀមចេញហើយគឺទឹកភាគច្រើនហូរមកទៅខាងខ្ញុំនឹងឯងហើយនេះគឺថាខ្ញុំក៏ឆ្លៀតពេលនិយាយទៅគ្មានស្អីទេមានតែថតទេសភាពក្រោយផ្ទះផ្កាបន្តិចបន្តួចហើយផ្កាខ្ញុំមើលទៅស្អាតដល់ពេលមកមើលក្នុងខាងក្រៅអត់សូវស្អាតដល់ពេលមើលក្នុងវីដេអូមានអារម្មណ៍ថាស្អាតហើយនេះក៏មន់ខ្ញុំហើយតើគិតមើលក៏ងាកទៅមើលមេឃក៏មេឃចាប់ផ្ដើមខ្មៅមកហើយសុហែជាថ្ងៃនឹងភ្លៀងទៀតហើយមើលទៅមានអីអ្នកទាំងអស់គ្នាអើយចុងក្រោយមេឃក៏មានភ្លៀងមកដដែលខ្ញុំស្មានតែមេឃនឹងវាអត់ភ្លៀងមានអីរលឹមមកឡើងលិចអស់លេងឆេញហើយនេះសកម្មភាពមើលមេឃភ្លៀងនិយាយទៅគឺថាលិចអស់ហើយបើក្រោមបើនៅខាងក្រោមផ្ទះវិញគឺសំណាងដែលបានដីទួលមើលអ្នកនរគ្នាដីវាទៀបហើយណាមួយទៀតទឹកវាហូរមកពីផ្ទះលោកយីខ្ញុំអញ្ចឹងទៅក៏វាមកតែមកខាងខ្ញុំហើយមើលមានអីពេលនេះមុនសកម្មភាពពេលដែលមេឃវារាំងភ្លៀងខ្លះហើយក៏ខ្ញុំមកមើលមានអីអ្នកទាំងអស់គ្នាទឹកអឡឹងបានចិត្តមកអងដែរប៉ុន្តែសារតែមានទឹកនៅក្នុងនឹងផងដែរទេស្ដាយអ្នកទាំងអស់គ្នាបើបានចុះមករៀបចំពេលភ្លៀងរហើយក៏ឆ្លៀតពេលរៀបចំតោរៀបចំអីខ្លាចវាភ្លៀងមកនឹងងាយទៀនអញ្ចឹងអស់ហើយវីដេអូខ្ញុំបាយបាយអ្នកទាំងអស់គ្នាសុខសប្បាយ។